OK អ្នកគ្នាចាំមកស្គាល់ app មួយដែលមានឈ្មោះថា Trading View។ OK បាទជាដំបូងគ្នាក៏ទៅការចូល download វាទៅបាទគឺនៅក្នុង App Store និង Play Store នេះយើង។ OK បាទបន្ទាប់ពី download ហើយនេះយើងចុចចូលមកគឺវានឹងចេញចេះបាទគ្នាទៅការចុចកន្លែង Goal មក។ OK ហើយគ្នាទៅការចុចកន្លែង Trade បាទសម្រាប់គ្នាយើងណាដែលគាត់អត់ទាន់មាន account បាទគឺគ្នាក៏ចុចភ្ជាប់ជាមួយនឹង Gmail ទៅ។ឥឡូវខ្ញុំសូមធ្វើការភ្ជាប់មួយ Gmail ខ្ញុំសិនបាទ។ OK ខ្ញុំជាប់ Gmail ហើយសិន។ OK បាទបន្ទាប់ពីភ្ជាប់ហើយគឺវានឹងចេញចេះបាទចេញចឹងបាទគឺគ្នាយើងធ្វើការរើកន្លែង gold វិញមកបាទយើងរើមាសវិញមកដើម្បីចូលទៅ trade ដើម្បីចូលទៅពិភាក្សាក្នុងនឹងអញ្ចឹងណាOK នេះបាទយើងចុចលើពាក្យ trade ទៅវាចេញចេះនេះទៅការចុចខ្វែងវាទៅបាទហ្នឹងបាទគឺវានឹងចេញមកដល់ទម្រង់ចេះហើយបាទគឺវាចេះគឺវាស្រួលមើលខ្លាំងមែនតើបាទគឺវាស្រួលវិភាគផ្សារអញ្ចឹងណាហើយក្នុងហ្នឹងវាមាន option ច្រើននេះបាទវាមានដូចជា time frame ដូចជាកន្លែងគូវាដាក់ជាមួយនឹង TP SL មកគឺយើងអាចហៅបានថា entry អញ្ចឹងណាដើម្បីសម្រាប់កន្លែងយើងចូលផ្សារអីចឹងទៅបាទហើយវាមានជា indicator ទៀតយើងបាទជាមួយវីដេអូក្រោយខ្ញុំនឹងធ្វើពីរបៀបដាក់ indicator ក្នុង trading view ហ្នឹងអញ្ចឹងណាOK ឥឡូវខ្ញុំឧទាហរណ៍មួយទៅបាទគឺយើងអាចគូវាបានអញ្ចឹងណាតែគឺល្អគ្នាបាទ app នេះយើងកុំភ្លេចចូលទៅ download 5អ្នកមួយទៅមកគឺ app trading view នេះគឺវាល្អសម្រាប់ការ trade អញ្ចឹងទៅបាទ។ OK ហើយក្នុងនេះដែរគឺវាមាន option ច្រើនខ្លាំងមែនទែននេះបាទគឺវាមាន tool ជាច្រើនអញ្ចឹងណាដែលយើងអាចប្រើប្រាស់បានក្នុងហ្នឹងអញ្ចឹងទៅបាទគឺនិយាយទៅគឺប្រើដោយ free ទេនេះបាទអត់មានគិតលុយទេគឺ free ទាំងអស់បាទនិយាយទៅក្នុងហ្នឹងគឺ free នេះយើង។ OK ហើយគ្នាណាដែលចង់បាន broker ដែលមានសុវត្ថិភាពខ្ពស់ខ្ញុំអាចឲ្យជួញជាមួយនឹងក្រុម channel Telegram ខាងក្រោមរបស់ខ្ញុំបានបាទគឺនៅក្រោម description ហ្នឹងសម្រាប់អ្នកដែលគាត់ចង់បើក account ដែលមានសុវត្ថិភាពខ្ពស់អញ្ចឹងណាគ្នាអាចជួញខាងក្រោមបានហ្នឹងហើយហើយបើការ account គឺ free ទេនាងបាទនិយាយទៅគឺធានាថា free ឲ្យយើងរៀបចំឲ្យនាងមកស្អាតមកនាង។ OK ហើយវីដេអូមានតែប៉ុណ្ណឹងទេបាទជួបគ្នាវីដេអូក្រោយទៀត។ Bye bye អ្នកនរគ្នាបាទកុំភ្លេច subscribe អ្នកមួយផង។